Mà số giấy này ngọc nhé taពាក្យ everyday ដែលយើងសរសេរជាប់នឹងពាក្យ everyday ដែលយើងសរសេរដាច់មានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចបើជាទូទៅសិស្សគាត់តែងតែច្រឡំដោយសារគាត់បកប្រែអាពីរហ្នឹងថាជាប្រចាំដូចគ្នាជាប្រចាំថ្ងៃប៉ុន្តែការពិតពាក្យពីរហ្នឹងខុសគ្នាទាំងអត្ថន័យខុសគ្នាទាំងថ្នាក់ពាក្យពាក្យថា everyday ដែលយើងសរសេរជាប់មានថ្នាក់ពាក្យជាគុណនាមដែលយើងប្រើប្រាស់ដើម្បីបញ្ជាក់ន័យឲ្យនាមហើយវាមានន័យថាសាមញ្ញឬមួយក៏ធម្មតាបើយើងបកថាជាប្រចាំដឹងតែច្រឡំមួយទៀតអីអញ្ចឹងបកថាសាមញ្ញនិងធម្មតាឧទាហរណ៍ដូចជា everyday shoes ស្បែកជើងធម្មតាស្បែកជើងសាមញ្ញ everyday problems បញ្ហាសាមញ្ញឬមួយក៏បញ្ហាទូទៅក្នុងនេះខ្ញុំមានប្រយោគមួយ I don't wear my everyday shoes to a wedding party អញ្ចឹងខ្ញុំអត់ពាក់បែកជើងដែលធម្មតាដែលខ្ញុំពាក់នៅផ្ទះហ្នឹងទៅមង្គលការទេអញ្ចឹងកន្លែងហ្នឹងគឺយើងប្រើ everyday សរសេរជាប់រីឯពាក្យថា everyday ដែលយើងសរសេរដាច់អាហ្នឹងគឺពីរពាក្យហើយវាមានថ្នាក់ពាក្យជា adverb ដែលបញ្ជាក់ន័យឲ្យ verb នៅក្នុងប្រយោគវាជា adverb of time ហើយអត្ថន័យរបស់វាគឺរៀងរាល់ថ្ងៃប្រចាំថ្ងៃហ្នឹងឯងឧទាហរណ៍ I love you every day ខ្ញុំស្រឡាញ់អ្នកជារៀងរាល់ថ្ងៃ I go to school every day ខ្ញុំទៅសាលាជារៀងរាល់ថ្ងៃអញ្ចឹងកន្លែងហ្នឹងយើងប្រើ everyday ដែលសរសេរដាច់ដែលយើងបកថាជាប្រចាំថ្ងៃបើអញ្ចឹងសរុបមកវិញ everyday ដែលយើងសរសេរជាប់មានថ្នាក់ពាក្យជាគុណនាមយើងប្រើនៅពីមុខនាមមានន័យថាសាមញ្ញឬក៏ធម្មតារីឯ everyday ដែលយើងសរសេរដាច់វាមានន័យថាជាប្រចាំថ្ងៃជារៀងរាល់ថ្ងៃ